ចាសនាងខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពថ្ងៃនេះខ្ញុំនឹងយកព័ត៌មានថ្មីមកជូនពុកម៉ែបងប្អូនស្ដាប់ដូចតទៅដែលមានចំណងជើងថាអនុទូកាងឿឆ្ងល់ពេញប្រទេសស្ពានអាកាស 30ម៉ែត្រនៅកំពង់ស្ពឺចម្ងាយអស់ 40,000 ដុល្លារតាចំណាយពីរឿងអ្វីខ្លះសូមពុកម៉ែទស្សនាស្ដាប់ជាមួយនឹងនាងខ្ញុំ កំពង់ស្ពឺកាលប៉ុន្មានថ្ងៃមុននេះស្ពានអាកាសឆ្លងកាត់ផ្លូវជាតិលេខ4ចន្លោះគីឡូម៉ែត្រលេខ43និង43ឆ្លងពីភូមិពាណិជ្ជកម្មមកភូមិក្រាំងពពែលសង្កាត់រកាកោងច្បារមូនខេត្តកំពង់ស្ពឺបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការហើយគួរបញ្ជាក់ ផងដែរថាចំពោះស្ពានអាកាសមួយនេះត្រូវចំណាយសរុបប្រមាណ 40,000 ដុល្លារជាការចំណាយរបស់លោកស្រីសៀងច័ន្ទហេងខណៈពាណិជ្ជកម្មក្រុមហ៊ុនអភិវឌ្ឍន៍ព្រមទាំងសប្បុរសជនក្នុងខេត្តកំពង់ស្ពឺ យ៉ាងណាមិញបន្ទាប់ពីដំណឹងថាស្ពានអាកាសថ្មីស្មើជើងមួយនេះចំណាយថវិកាអស់ចិត្តចន្លោះកន្លសំទោសបងប្អូនកន្លះលានដុល្លារមានមហាជនជាច្រើនបានកំពុងតែងឿឆ្ងល់នាំគ្នាធ្វើការងឿឆ្ងល់មិននឹងថែមទាំងមិនអស់ចិត្តគ្រប់គ្នានឹងចោទជាសំណួរថា តើការចំណាយថវិការហូតទៅដល់40,000 ដុល្លារនេះត្រូវបានចំណាយទៅលើអ្វីខ្លះចាអត្តបទមានតែប៉ុណ្ណឹងពុកម៉ែបងប្អូនចប់ហើយពុកម៉ែតែមុននឹងជម្រាបលាក៏សូមឲ្យពុកម៉ែជួយចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់អ្នកខ្ញុំបន្តទៀតចាសូមអរគុណសូមជម្រាបលា